ក្រាយពីភ្ជាប់ពាករួចបានប៉ុន្មានថ្ងៃគូដឹងដឹងរបស់លោកស្រីត្រីដាណាអានបដាញ្ញាចាត់បែបនេះថាដូចដែលប្រិមិត្តបានជ្រាបហើយកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023អ្នកស្រីត្រីដាណាដែលជាអ្នកចំណូលស្រីដ៏ល្បីនៅកម្ពុជាបានភ្ជាប់ពាកជាមួយកំឡោះសង្ហាសាច់ដុំធំលោករស់រដ្ឋសាលដែលជាតារាសម្ដែងនិងបង្ហាញមុខដ៏ល្បីល្បាញផងដែរអ្នកស្រីត្រីដាណាត្រូវបានគេដឹងថាធ្លាប់បរាជ័យរឿងរ៉ាវស្នេហាជាច្រើនលើកច្រើនសារហូតធ្លាប់លាយយំក៏គ្រោករៀបរាប់ អアルហាជនយល់ពីទុក្ខលំបាករបស់ខ្លួនតែយ៉ាងណាអ្នកស្រីត្រីដាណាឆ្លាត់បានបដញ្ញាថាជាមនុស្សស្រីក្រាន់តែចង់បានភៀបច្បាស់លាស់ចង់បានអនាគតនិងភៀបកក់ក្តៅប៉ុន្តែគ្រប់យ៉ាងមិនដូចចិត្តរហូតទេពេលខ្លះមានអារម្មណ៍ថាហត់និងអណិតខ្លួនឯងតែអ្នកប្រៅមិនបានដឹងរឿងច្បាស់បានត្រឹមន័យថាខ្ញុំមិនយោគយល់មិនន័យគ្នានេះមិនផ្ដល់ឱកាសតែឱកាសត្រូវផ្ដោតប៉ុណ្ណានដងត្រូវចំណាយពេលវេលាអស់បានច្រើនដរណានាទៀតខ្ញុំស្អប់ការសំដែងមួយ មួយពេលយ៉ាងណាពេលនេះខ្ញុំលែងខ្វល់ហើយព្រោះគេមិនមែនជាអ្នកឆ្លងកាត់គេមិនមែនជាអ្នកជุปពិបត្តិនេះគេមិនអាចយកឡើយបិណ្ឌទៀមទៀឲ្យអ្នកណាយល់ទេតែអារម្មណ៍ខ្លួនឯងវាហន់លមមដល់ពេលរោគក្តីសុខជូនខ្លួនឯងហើយវាគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំហត់នឹងការលះបង់ហត់នឹងធ្វើអ្វីដែលគ្មានលទ្ធផលរឿងគ្រប់យ៉ាងបន្តដូចតាមដំណើរចောင်းខ្ញុំចាប់ផ្ដើមគិតពីអនាគតហើយមិនអាចចំណាយពេលវេលាអត់ប្រយោជន៍ទេក្រនត្រូវការមនុស្សម្នាក់ដែលអាច សប្បាយជាមួយគ្នាពេលកាត់ទុកអាចផ្ដល់កម្លាំងចិត្តដល់គ្នាខ្ញុំគិតថាវាមិនពិបាកពេកទេមនុស្សរាប់លានអ្នកក៏កងជុំមនុស្សមានចិត្តដូចគ្នាអាចផ្ដល់ស្នាមញញឹមនិងភាពកក់ក្ដៅឲ្យគ្នាអគុណពេលវេលាយ៉ាងណាក្រៅពីពិធីភ្ជាប់ពាក្យបានកន្លងផុតនៅរងចាំតថ្ងៃពិសេសមកដល់គឺពិធីមកកោការនោះគេសង្កេតឃើញថាអ្នកស្រីត្រីដាណាហាក់មានអារម្មណ៍សប្បាយចិត្តជាខ្លាំងដល់បានសម្រាប់ចិត្តនិងជ្រើសរើសបានមនុស្សខ្លួនពេញចិត្តដោយអ្នកស្រីលើកឡើងថាអគុណសម្រាប់ ការចូលមកក្នុងជីវិតខ្ញុំអកុនភៀបកក់ក adau បានផ្ដលឲ្យពីមនុស្សមិនឆ្លាប់ស្គាល់គ្នាក៏คล้ายជាមនុស្សដែលមានចិត្តដូចគ្នាចេះចែករំលែកទុកសោកនិងភាពរីករាយជាមួយគ្នាហើយក៏សម្រាប់ជ្រើសរើសផ្លូវដើររួមគ្នាតមកខ្ញុំធ្លាប់និយាយហើយខ្ញុំចូលចាត់ភៀបច្បាស់លាស់ឲ្យមិនបំ ض ាយពេលវេលាទៅមុខច្រើនដែរអ្វីៗត្រូវធ្វើតាមបេះដូងព្រោះបេះដូងក៏ត្រូវការភៀបកក់ក adau ប៉ិតប្រកាសថ្ងៃនេះខ្ញុំបានសម្រេចចិត្តក៏ប្រោះតៃក្តីស្រឡាញ់ប៉ិតប្រកាសមួយ គេបានស្រឡាញ់ខ្ញុំជាខ្ញុំអាចតទួលយកគ្រប់យ៉ាងដែលខ្ញុំមានថ្ងៃនេះតទៅយើងមានឈ្មោះជាគូដណ្ដឹងនឹងគ្នាហើយងាកមកចាប់អារម្មណ៍ Facebook របស់លោករស់រេតសាវិញដោយការពីថ្ងៃទី12ម្សិលមិញនេះលោកបានបង្ហោះរូបភាពថ្ងៃភ្ជាប់ពាក្យរបស់ខ្លួនដោយក្នុងរូបភាពនោះលោកបានកាន់ដៃរបស់លោកស្រីត្រីលាណាដែលជាអនាគតភរិយាបានដូរចាត់មួយសំណឹងអមជាមួយនឹងប័ណ្ណចម្រៀងមនោសញ្ចេតនាផ្អែមល្ហែមភ្ជាប់ជាមួយនឹងសារបែបនេះថាមានអ្វីអាចបំបែកពួកយើងទេ ពីរបានទេក្រោយពីឃើញការបង្ហោះបែបនេះរបស់លោកកេឃើញលោកចំទៀវចាត់បនហ៊ុនសីណានបានចូលទៅខមមិនថាចាំសំដីយាយចាស់ខ្ញុំនេះផ្ដាំផងយាយចាស់ផ្ដាំយ៉ាងណានោះក្មួយទាំងពីរនឹងនៅមានខមមិនជាច្រើនទៀតបានលើកឡើងថានឹងនៅស្ថិតស្ថេរជារៀងរហូតត្រូវប្រកាន់ភ្ជាប់ថាបងទាំងពីរធ្វើបានកុំគិតរឿងអតីតកាលអីហើយកុំខ្វល់ពីសំដីញាតខ្លះអីត្រូវរៀនរស់ជាមួយនឹងបច្ចុប្បន្នអ្នកណាក៏មានរឿងអតីតកាលដែរសំខាន់ចាយគាត់ជាមនុស្សល្អគាត់ ត្រូវបានជួបបរិសិទ្ធល្អជាដៃគូរួមដំណើរជីវិតជាមួយគាត់តែរក្សាគាត់អាចបានល្អណាបងជូនពរឲ្យបងទាំងពីរស្រឡាញ់គ្នាដល់ចាស់កោងខ្នង